បើមិញពឹងផ្អែកទៅលើតែរបស់ព្រៃរបស់ធម្មជាតិមិនអាចចិញ្ចឹមខ្លួនឲ្យមានការហូបចុកបានបាទយ៉ាងនេះគ្រាន់តែជាគំនិតក្មួយឯណាគំនិតក្មួយគាត់ចង់ឲ្យមិញគេហៅថាត្រត្រង់ជីវភាពណាមិញណាចាមិនថាមកជាមនុស្សចាស់ឲ្យទៅធ្វើអីទេមែនទេមិនប្រកាសចឹងទេដោយសារខ្ញុំមើលឃើញហើយខ្ញុំក៏មានបទពិសោធន៍ច្រើនឃើញបងប្អូនយើងនៅតាមទីជនបទផ្សេងផ្សេងចឹងគឺនៅពេលគាត់អត់ចឹងណាអត់ចឹងហើយក៏មានអំពូមីលោកពុកអ្នកម្ដាយគាត់ចិត្តធរចិត្តបុណ្យគាត់ជួយចឹងទៅចាដល់ពេលខ្លះខ្ញុំប្រាប់គាត់ចឹងទៅនៅកំណត់យោបល់ខ្លះខ្លះឲ្យគាត់ទៅលក់ដូរចឹងទៅចាំតែគាត់ធ្វើតាមព្រោះតាមឃើញថាគាត់ធូរធារជាងមុនចា៎បាទគាត់អាចមានបាយហូបមានអីឆ្អែតឆ្អែតដូចគេអញ្ចឹងណាចា
ើកាត់តាពាំងទេមែនអីជួយប្រភ្លេចជប៉ុនផ្សេងពុតហ្នឹងខ្ញុំគេដាក់ទៀនឲ្យសិលមិញខ្ញុំចឹងអូចាឲ្យឲ្យនេះហើយថ្ងៃណាអត់ទៅហាលទៅកាច់តាពាំងណាទៀតទេអត់ចាំឆ្អែកថ្ងៃនេះទៅអត់រួចទេភ្លៀងខ្លាំងហើយភ្លៀងខ្លាំងហើយចៅឈឺទៀតភ្លៀងប៉ុន្មានថ្ងៃអីភ្លៀងតែមួយថ្ងៃណាអលឹមសិលមិញអលឹមអត់បេះតាពាំងអីនេះមិញទៅឲ្យដល់ឆ្អែកដល់ស្អែកយកហើយពងធ្វើអីនេះមិញមិញហ្នឹងអីទៀនត្រៃឲ្យចៅហូបអញ្ចឹងបាទឥឡូវបានត្រៃទេណោះបានត្រៃគេដាក់ទៀនឲ្យមួយអញ្ចឹងបាក់ទៀនពីណាមកវិញបាយប្រេងខ្ញុំទៅទិញឆ្នាំពេទ្យអូគេឲ្យត្រៃមកមួយចាឲ្យត្រៃមួយត្រៃពីរបាទនេះផ្លូវថ្ងៃនេះស្ទុំភ្លៀងហើយមែនមិញភ្លៀងស្ទុំភ្លៀងអូមកវិញឡានល្អលមិញឡានល្អវិញវិញស្ទះនេះស្ទះទីតាមក្នុងដងទៅនោះប៉ុណ្ណាតែពេលមេឃវាភ្លៀងមករេរេពេញនឹងវិញភ័យដែរចាបាទខ្ញុំជិះកង់មិញទៅដាច់ទីថ្ងៃទៅចុះផ្ទះវិញណាទៅទិញដូងបាទហើយលើចៅចៅនៅនោះហ៎ចៅនៅនោះតាមខ្ញុំផងហៅ4នាក់ហ្នឹងមកទីទូចហ្នឹងចាហើយចៅចៅអត់មានកង់ជិះទៅរៀនទេអត់ទេអត់មានទេបាទអត់មានចាហើយឥឡូវនេះខ្ញុំនាំកង់មក2គ្រឿងឲ្យចៅចៅណាមិញសុបាយចិត្តអត់សុបាយចិត្តសុបាយចិត្តទេណាចាបាទហើយជាសេះទឹកចិត្តរបស់អ៊ំប្រុសលឹបផុកនិងអ៊ំស្រីស៊ីណាតផុកណាមីងចាបាទគាត់បានញ៉ាកង់មកហើយនឹងមានកោមានឲ្យហូបមីងចាខ្ញុំអរគុណណាបានដេកស្រួលបន្តិចហើយបានអ៊ំជួយខ្ញុំរាយចិត្តតិចហើយគុណបាទបានអ៊ំនៅចុកអាមេរិកជួយខ្ញុំបាទខ្ញុំរាយចិត្តហើយបាទចិត្តទៅបានកង់មកធូរចៅណាធូរចិត្តចៅបាទចៅបានជីកទៅរៀនលែងភ័យលែងកង្វល់ណាចាហើយកង់ហ្នឹងបើសិនចៅចៅទៅនេះមីងអាចយកដឹកបន្លែដឹកអីយកទៅលក់បានណាណាមីងណាបានបាទខ្ញុំបានដឹកបន្លែដឹកទៅផ្ទះចាំងយកទៅលក់បានទិញកោទុកឲ្យចៅហូបបាទខ្ញុំបានវាទៅធំមកបានអនាគតរបស់វាទៅខ្ញុំចាស់ទៅបានវាជួយខ្ញុំមកអញ្ចឹងធំទៅមានប្រពន្ធនឹងធ្វើម៉េចវាបាទបែកឆ្ងាយខ្ញុំបានតែជួយតែប៉ុណ្ណឹងឲ្យវាបាទចាបងហើយខ្ញុំបានតែប៉ុណ្្នឹងអរគុណហើយបាទតែមិនបោះកម៉ាចោលទៅក្នុងក្រុមនេះវិញអីលើកឡើងបាទលើកឡើងមកចោលចង្កេះវប់ទៅទៅបោះចោលលើដីអត់ទេបានតែប៉ុណ្្នឹងបាទកន្លែងនេះទឹកអំពុំីនេះទឹកកន្លែងនេះកន្លែងដែលគាត់ហែលបាទហើយមេឃភ្លៀងចេះល្អលមិញបាទឡៃគាត់ហែលបេះតាពាំងណាអូអាចោតណាអង្គមីងទឹកកន្លែងហ្នឹងចោតទួលចោតហើយពេកភ្លៀងចេះងាយទេណាចោតជ្រៅទឹកជ្រៅហ្មងនៅហ្នឹងជ្រៅហ៎ខាងនេះកុំថាអីនិតថាចាំកោជ្រៅហ៎ជ្រៅខ្លាំងហ្មងចាជ្រៅខ្លាំងដាក់ទៅលិចលើខ្ញុំបានញ៉ាំទៀងចាប់តិចតិចអញ្ចឹងតាមហ្នឹងហើយអូនេះចោតហើយខ្ញុំឃើញចោតហ្នឹងហើយល្អិលទៀតណាបាទហើយទឹកហ្នឹងគេជីយូរអស្រះហ្នឹងអឺ2ខែជីចេ2ខែអូកាលមុនអត់មិនមែនទេមានទេកាលហ្នឹងស្ទឹងតាវ៉ៃហ្នឹងត្រឹមនេះឯងអត់ត្រឹមនេះអត់ឡៃនេះនេះបាទហើយអូហើយហែលប្រយ័ត្នអមីងបាទមើលទៅឃើញចោតមែនតើនេះកន្លែងគាត់ហែលបេះតាពាំងអង្គមីងបាទកាលលើមុនហ្នឹងណាបាទបាទអញ្ចឹងសូមអនុញ្ញាតគោរពជំរាបសួរបាទពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសសាជាថ្មីម្ដងទៀតបាទអញ្ចឹងឃើញថាសកម្មភាពខាងលើមួយនេះ
គឺខ្ញុំបានធ្វើដំណើរសារជាថ្មីម្ដងទៀតបាទដូចខ្ញុំបានជំរាបអញ្ចឹងគឺដើម្បីនាំយកនៅជំនួយឧបត្ថម្ភរបស់អ៊ំប្រុសលឹបផុកបាទនិងអ៊ំស្រីស៊ីណាតផុកដែលគាត់បានផ្ញើបាទតាមរយៈអ៊ំប្រុសស៊ីមសុយបាទដើម្បីឲ្យខ្ញុំនាំយកកង់ចំនួន2គ្រឿងថ្ងៃនេះបាទ2គ្រឿងនឹងមានគ្រឿងក្រៅហូបចុកបាទមានកោមានទឹកត្រីទឹកស្អ៊ីវមីអញ្ចឹងណាអ៊ំពូមីងបាទដើម្បីយកមកជូនគ្រួសាររបស់មីងហើយឲ្យគាត់បានដោះស្រាយជីវភាពជាពិសេសក្មួយក្មួយដែលដើរទៅរៀនណាបាទមានក្មួយក្មួយ4នាក់បងប្អូនណាក្មួយណា4នាក់បងប្អូនដើរទៅរៀនហើយសាលានៅឆ្ងាយអូនដូចក្តៅខ្លួនស្ទិញណាអត់មួយទឹកទេអត់មួយទឹកចេញទេមើលនេះខ្លួនស្ដីមួយតន់ទេហើយមួយថ្ងៃមួយប៉ុន្មានដងចុះ3ដងហើយ3ដងមួយទឹកអីឡើខ្លួនស្ដីនេះទៅលេងផុកណាដឹងមកទេនេះទៅលេងផុកទៅអីសម្អាតខ្លួនមួយមួយឡើងសម្មាមប៉អ៊ំពូមីងបាទហើយថ្ងៃនេះគឺមេឃភ្លៀងខ្លាំងណាមកតាមផ្លូវមិញនេះអ៊ំពូមីងហើយឃើញខ្ញុំធ្វើដំណើរនេះទៅលើខ្នងទំនប់ហ៎អញ្ចឹងក្រោយពីមេឃភ្លៀងមួយមេមិញយ៉ាងធំអញ្ចឹងវាល្អលបាទហើយដីអស់នេះគឺដីឥដ្ឋស្អិតជន់បាទជន់ប៉ុណ្ណាជាប់ស្បែកជើងប៉ុណ្ណឹងបាទអត់ចេញទៅណាទេគឺជាប់មើងហ្នឹងហ្មងហើយមិញហ្នឹងឡានល្អលបាទល្អលហើយថ្ងៃនេះក៏ដោយសារបានបូនតាក់គាត់បានដឹកនាំពំយួរមកជាមួយខ្ញុំហ្នឹងកុំអីបើតាមឡានរបស់ខ្ញុំហ្នឹងទៀបបាទទៀបឡានព្រុសហើយអញ្ចឹងមកអត់កើតទេផ្លូវនេះហើយអត់មានកាបតាស់ទៀតហើយឡានបូនតាក់នេះគឺមាន 4x4 ណាគឺមានកាបតាស់អញ្ចឹងមកមិញទាំងភ័យទេល្អលរេចុះរេឡើងវិសស្រាចេះតែបារម្ភចេះតែព្រួយតែទោះយ៉ាងណាលំបាកប៉ុណ្ណាក៏ខ្ញុំនៅតែប្រឹងប្រែងបាទប្រឹងប្រែងដើម្បីដឹកនាំពំយួរនៅជំនួយរបស់អ៊ំដែលមានគេហៅថាចិត្តធរចិត្តបុណ្យអ៊ំលុផុកអ៊ំស៊ីណាតផុកបាទនឹងអ៊ំស៊ីមសុយបាទដើម្បីយកមកជូនពួកគាត់ឲ្យពួកគាត់បានសុបាយចិត្តសុបាយរំភើបចិត្តអញ្ចឹងណារំភើបចិត្តអត់រំភើបចិត្តហើយក្មួយឈ្មោះអីរិទ្ធខ្ញុំបុណ្យរិទ្ធហើយកូនទីប៉ុន្មានកូនទី2ហើយអាយុប៉ុន្មាន11ឆ្នាំឆ្នាំណាយន្ត្រាទីប៉ុន្មានយើងរិទ្ធរិទ្ធឆ្នាំទី4កូនទី2ណាចាអូនឈ្មោះអីម្ដងទៀតមហាសុធីធីហៀងសុធិធីធីអាយុប្រហែល13ឆ្នាំ13ហៀងឆ្នាំទីប្រហែលទី6ធីទី6ណាហើយបន្ទាប់តាឲ្យ2នាក់ទៀតយកមកអូនមួយណាដែលសំបាយគេនោះអូហ្នឹងហើយក្តៅស្វះក្តៅខ្លួនមួយក្តៅកងហ្នឹងហើយអូនហ្នឹងឯងសំបាយគេហ្នឹងឯងអូហើយថ្ងៃនេះអត់ទៅសំបាយគេទៀតទេជឺ3ថ្ងៃហើយសិតតែក្តៅខ្លួនកុកណាហើយមានស្នាមញ៉ាំនៅហើយឈ្មោះអីមើលអូនទីប៉ុន្មានហៀងមុនយុទ្ធយុទ្ធកូនទី3យុទ្ធអ្នកសំបាយគេយកបាយកកយកមកចលក់មួយអីគេថ្ងៃមុននោះទឹកត្រីចលក់មួយទឹកត្រីចលក់មួយអំបិលហើយមើលខ្លួនស្ដីហើយតលេងផុកណាមួយសម្មាមប៉ាមកផ្ទះអត់អាសាមួយទឹកសម្អាតខ្លួនស្អាតណាណាមើលកសិតតែក្អែលជាប់ដោះសាប៊ូស្អាតស្អាតមើលឲ្យមានអនាម័យឡើងលឺហ៎ជប៊ូមានហ៎ណាដោះវាអត់ព្រមដោះក៏ជាវាចិត្តទឹកអនាម័យឡើងវាអត់ចេះឈឺតែពេលយើងមានដីមានអីជាប់ខ្លួនអញ្ចឹងវាអាចមេរោគអាចឈឺហើយថ្ងៃនេះរំភើបចិត្តអត់ឡើងរំភើប
បាទរំភើបបានកង់ហើយយើងធ្លាប់ដើរទៅរៀនលំបាកមិនខ្លះប្រាប់អ៊ំបន្តិចទៀតមើលបាក់ហ្មងដល់ឡាឈឺក្បាលហងហើយពេលដើរវិញឈឺក្បាលទៀតអញ្ចឹងដើរតាំងងើបតាំងវិស្រាំងស្រាំងចិត្តភ្លឺទៅបាទភិលមកទៅដែលថាទៅអត់ទាន់គ្រូឲ្យនៅក្រៅថ្នាក់អីដែរដែរបាទតើអត់ទាន់យើងសុំគ្រូថាម៉េចទៅអត់ទាន់មកណាគ្រូសុំចោះណាហើយគ្រូឲ្យចូលភ្លាមឬក៏ឲ្យចោះសិនចោះជាងនេះជួនកាលឲ្យចោះជួនកាលឲ្យចូលភ្លាមអញ្ចឹងឯជួនណាចោះតទៅចោះនៅក្រៅថ្នាក់យើងខ្មាស់គេអត់ខ្មាស់ខ្មាស់គេហើយមិនប្រាប់គ្រូទៅថាអ្នកគ្រូខ្ញុំមកអត់ទាន់ដោយសារខ្ញុំដើរខ្ញុំអីផ្លូវឆ្ងាយអញ្ចឹងទៅមិនដែរប្រាប់ទេអត់ដែរប្រាប់គ្រូឯងគ្រូអត់ដឹងទេចុះអូនេះដឹងតែមកអត់ទាន់ពីនៃអញ្ចឹងហ្មងណាត្រូវហើយច្បាប់សាលាត្រូវទៅគ្រប់អញ្ចឹងណាហើយឥឡូវនេះបានកង់ជីកទៅអត់ទាន់ពេលឬឯងហើយធំឡើងចង់ធ្វើអីចង់ធ្វើប៉ូលីសចង់ធ្វើប៉ូលីសខំរៀនចង់ធ្វើប៉ូលីសឯងបាទអូហើយរត់ចង់ធ្វើអីចង់ធ្វើគ្រូចង់ធ្វើគ្រូអូហើយចាស់យុទ្ធចង់ធ្វើអីចង់ធ្វើប៉ែតទេទៅព្រឹងលើឯងទៅព្រឹងព្រែងឯងកុំឲ្យ3អ្នកបងប្អូន4អ្នកទាំងអស់ឯង4អ្នកហ្នឹងហើយបើថាចង់ធ្វើឲ្យបានសម្រេចបំណងដូចការដែលប៉ងហ្នឹងគឺខំរៀនលើឯងបាទខំរៀនឲ្យបានប៉កែលេខ1ឯងបាទអាហ្នឹងបានធ្វើយល់ទេបាទហើយតនេពីការរៀនសូត្រជួយការងារជាដូនណាព្រោះយើងអត់មានទីពឹងឪពុកនោះក៏អត់ពឹងបានម្ដាយក៏អត់ពឹងបានពឹងផ្អែកលើជីដូនអ្នកបេះតាពាំងអង្គពុំមីងបាទជីដូនគឺគាត់ជាអ្នកហែលទឹកបេះតាពាំងបេះបន្លែប្លុកជាងយកទៅលក់នៅផ្សារហើយក៏លក់បានច្រើនដែរគឺទឹកបេះតាពាំងទៅទៅអត់តាន់គេទេអត់បាទគេបេះអស់បាទហើយបើទៅតាន់ទៅយកមកលក់បាន1,000 2,000 អញ្ចឹងទៅបាទហើយដូចតាពាំងឲ្យមុននោះ3គុលបាន500ឯងបាទ500បានចេញមកកញ្ចប់បានវិច័យមកកញ្ចប់អត់បានកមកកំប៉ុងផងអត់បានទេបាទហើយខ្ញុំឃើញស្រូវនេះស្រូវរបស់គេរបស់យើងនេះបាទអ្នកគ្រូអូបងអ្នកគ្រូឯងបាទអ្នកគ្រូអញ្ចឹងហើយពេលគេច្រូតកាត់ច្រូតឲ្យយើងគេមានពឹងពាក់យើងជួយច្រូតជួយអីប្រវាស់ឲ្យខ្លះមិញគេច្រូតមិនសិនច្រូតគេមានអូមិនសិនមានហ្នឹងគេច្រូតថៃយើងគេមានអញ្ចឹងគេដាក់លុបតែមានសល់សេចកាអីគាត់ណាអត់ទេមានតែជ្រែ 7A នៅមុខទៀងព្រោះតន់ទិញជីបាចាអូមានស្រែដែរណា 7A អូឯគ្នា4 5នាក់នោះគាត់បានថាំងមករដូវតែ4 5កជើ4 5កជើហើយយើងកិនយើងកោបានប៉ុន្មានគីឡូពេលកជើហ្នឹងបានហើយអង្គបាន10គីឡូហ្នឹងទេបើមិនចិនគេស៊ីខ្លះច្រើនណាស់អើយ7គីឡូបាត់ណាវាធ្វើបានផលអីក៏មកវិដីយើងទូចដីវាទូចហ្នឹង 7A បាទ 7A ហើយក៏ទឹកឡើងមកទៀតលិចទៅអាលួយចោលទៀតអូតែទឹកឡើងលិចខ្លាំងវាអាលួយលួយហ្នឹងលួយចោលទៅចាហើយមិញរងឲ្យធ្វើស្រែស្រូវប្រភេទអីដែររងឲ្យជ្រៅអី3គួជ្រៅធ្ងន់ចាធ្ងន់ណាចាបើធ្វើកន្លះហូបមិនគ្រាន់ទេបានច្រើនណា2កជើអូបាន2កជើ2កជើមិនបានឡាខែបាទហើយធ្វើម្នាក់ឯងទេតែម្នាក់ឯងទេអញ្ចឹងចាម៉ៃដាចុះទឹកប្រើប្រាវអីប្រើទឹកណាណាទឹកដងមកផ្ទះណាដងបោះពីណាគេបោះម៉ែខ្ញុំណាព្រោះហ្នឹងហូបហ្នឹងដងតាំងពីសង្គមមកហីមិនពីបែកហើយមកអីខ្ញុំម៉ែខ្ញុំជួលគេអីរែកយកមកចាក់ដីឲ្យបានខ្ពស់ឲ្យបាននៅកុំឲ្យទឹកលិចណានៅតែលិចតែអញ្ចឹងនៅតែលិចណាណានៅតែលិចអញ្ចឹង
បាទទឹកថ្លាល្អហ្នឹងថ្លាចេញច្រើនទេទឹកហ្នឹងអត់ទេដល់ពេលខែប្រាំងអញ្ចឹងទៅដល់បូមពីនេះទៅអូម្ដងអត់ចេញអត់ចេញទេដៃតោះពេលខែភាសាมันមានដល់ភ្លៀងធ្លាក់មកនឹងបានគ្រប់គ្រាន់បើអត់អត់ហើយចប់ហើយអញ្ចឹងសុខចិត្តមកបូមទឹកនេះបូមពីហ្នឹងទៅកាលហ្នឹងនៅទៀបទំនប់ហ្នឹងទៀបបូមទៅ10000បូមឥឡូវអត់ទេហើយចុះបើសិនជាទឹកនេះកាលពីមុនមិនអត់មានទៅបានទឹកណាចុះពីទឹកទាំងហ្នឹងបូមយកទៅដល់ទៀបចុះមកនេះទឹកនេះមានយូរហើយមានយូរហើយបែកហើយមកមានទឹកជ្រាបអូចាបានតែហ្នឹងឯងអញ្ចឹងអូហើយអញ្ចឹងឯងបូមលាច់បូមពីអូគាត់មកដាក់ផ្ទះខ្ញុំមកជួយដែរអញ្ចឹងចាបានគាត់ជួយអូនៅអញ្ចឹងទឹកម្ដងនៅម្ដងនេះផ្ទះគេអញ្ចឹងដែរគេអត់ចេញអញ្ចឹងដែរឬក៏មកពីម្ដងមីងរាក់ពេកឬមិនរាក់ពេកវាអត់រួយកាយអូតើពួកគេត្រូវកាយបន្ថែមទៀតកាយបន្ថែមតើកាយបន្ថែមទៀតហ្នឹងជួលគេរែកគេតិចតួចេះជួលគេរែកហ៎អញ្ចឹងចាហើយតើពេលកាយបន្ថែមអញ្ចឹងគេប្រើស្នប់ឬក៏យើងដងតាក់យកមកអីភ្លៀងមកបណ្ដក់ទឹកកាយទៅអត់មានចេញទេអត់ទេតែថ្ងៃហ្នឹងម្ដងហ្នឹងមិនម្ដងហ្នឹងយើងសប់ឬក៏ម្ដងយើងដងអត់សប់ទេដងហ្នឹងណាតាក់ធុងយកមកដងមកយកធុងដងមកយកឡើងគោកមកតែបើសិនមានគេជួយកាយបន្ថែមទៀតប្រហែលជាមានទឹកមានមកខាងនេះមិនមានមកបងហ៎អូមានបាទចាហើយចង់បានដងមួយអត់ចាចង់បានដែរចង់បានចាបបាក់ទឹកវាតនីហើយខ្ញុំទៅដងទឹកណោភូមិគេកើតអញ្ចឹងចាដាក់កដងមួយមកអញ្ចឹងទេបើគេអាណិតខ្ញុំគេជួយយកកដងសហ្នឹង30លីត្រគេដាក់កង់គេមកយកទៅដល់ផ្ទះឲ្យខ្ញុំដែរបងប្អូនសាច់ញាតិក្នុងស្រុកភូមិគេអាណិតគ្រប់គ្នាអូចាគេជួយដែរគេជួយយើងដែរជួយដែរគេដងទឹកដងអីទៅដាក់អាទៀសកង់គេមកយកឲ្យហើយបើបាយគេដាក់អើយវិចមកយកឲ្យក៏បីកំប៉ុងយកឲ្យរាល់ថ្ងៃអញ្ចឹងទៅគេអាណិតគ្រប់គ្នាបាទហើយខ្ញុំបានអើយបងប្អូនអ្នកស្រុកជួយឲ្យខ្លះបីកំប៉ុងពីរកំប៉ុងទៅរួចពេលអញ្ចឹងទៅបាទជួយបានអញ្ចឹងទៅគេជួយទៅហើយមានតាពាំងយកដោគេអញ្ចឹងទៅគេឲ្យក៏បីកំប៉ុងអរគុណគេទៅមកគេឲ្យត្រីបន្តិចមកហុកតិចទៅរួចញ៉ាយហើយដូចថ្ងៃនេះបានត្រីមួយថ្ងៃនេះបានត្រីមួយចាំត្រីអីគេត្រីប្រាកូនត្រីប្រាបាញ់នេះអញ្ចឹងអូដាក់ជៀនទុកស្លោពេងទុកស្លោពេងត្រូវហ្មងត្រីប្រាស្លោមួយទៅពេងដាក់ស្លឹកបាសទេមកស្លឹកបាសមានចាំដើមបេះគេទៀតបាទហើយនៅដើមឃើញដើមមានដើមអំពិលហ្នឹងស្លោជូរដើមអំពិលក៏បានដើមអំពិលក៏បានបាទអញ្ចឹងហងៃនៅផ្ទះមីងអត់មានដំណាំអីទេសម្រាប់យើងយកទៅបេះយកលក់មានដាក់ខឹមតែតាពាំងបន្តិចហើយនឹងកសាំងបន្តិចអីចាំមិញមិនដាំជីដាំសក្រីដាំបន្លែបន្លុកអីនឹងគៀនផ្ទះហ្នឹងទៅដាំចក្រីទៅតែគេយប់គេលួចដកយកទៅគេយកទៅស៊ីអស់ទៅបេះយកខ្ទេចទៅបលឹមឡើងមានតែគួរទេកុំដាំបានទីបើចាំមន់គេថ្ងៃហ្នឹងបើយើងអត់នៅគេលួចយកទៅបាត់ហើយចុះបាក់វេទនាខ្ញុំជឿថាគ្រាន់តែគុលក្រីគេមិនយកទេមិញអីអត់ទេគេតែថាយោអ៊ំយោពេលគេនឹងគេឆ្លន់ដាំគេដកយកទៅហើយអញ្ចឹងយើងដាំមកច្រើនទៅខ្ញុំដាំលោបាន5គុំហ្នឹងបាទដាំខ្ញុំអត់ហ៊ានដាំឆ្ងាយដាំបៀតពីងទឹកចំណុកមើលដាំឯដាំមកជ្រុនទៅមិនដែលគេលួចអស់ទេមិញអីបើមិនចិត្តនេះអត់មានអើយចក្រៃឯងមានតែខ្នោបបត់បន្តិញគេយកមកដាំបាន
អញ្ចឹងសក្កៃស្រួលហោទាំងអីហ្នឹងដំដំខ្ញុំឯងគេមិនសូវទេគេអាងទិញអាចក្រៃគេហាន់ហើយគេអត់សូវដាំទេអញ្ចឹងចាគេផ្ទះគេអត់មានអត់ប្រាប់ខ្ញុំមកប្រាប់ខ្ញុំដាក់មកអត់មានបាច់ខ្ញុំឲ្យអត់មានទេបើដើរតាមផ្ទះឲ្យមានមានតែចក្រៃគេទិញយកមកឯងបុកហើយអីហើយបាទខ្ញុំអត់ដែលខ្ញុំដើររកមើលហើយអញ្ចឹងចាខ្ញុំទៅរកអង្គូលបាន3គុំយកមកអង្គូលឡាចាឡាគូខ្ញុំអត់មានទេម្ដងនេះខ្ញុំសូវព្រើអាងមានមានលុយទិញភ្លាមភ្លាមយកមកដល់ដាក់ឆ្នាំងដាំមិញមានស្ពៃមានអីកូនស្ពៃកូនអីយើងចេះដាំទៅគាត់ថាគេបើថាគេយកយកទៅបើគេមិនយកយើងបានគាត់ថាហូបបានយកលក់យកអីចឹងណាមិញជួយជីវភាពបានខ្លះដែរចាចាំមើលខ្ញុំអាចទៅទិញអីគ្រាប់ប្រពៅឲ្យស្ពៃខ្ញុំដាំមៀតអូចង់ដាំម្លឹកដាំដាំដាំទៅដាំម្លឹកហ៎តែឡើយអីទេឥឡូវយើងនាំយកសម្ភារៈទាំងអស់នេះទៅផ្ទះមីងទាំងអស់គ្នាសិនណាចាំយើងសំណេះសំណាលគ្នាតិចមែនណាចាបាទបាទតោះចាពីពុកម៉ែបងប្អូនបាទឥឡូវខ្ញុំជូនឯវ៉ៃអវ៉ាននេះទៅផ្ទះគាត់សិនចាំខ្ញុំនឹងជួបពភាសាមួយគាត់បន្តិចទៀតអំពីសុខទុក្ខរស់នៅប្រចាំថ្ងៃដោយដឹងហើយថាប្រាក់ចំណូលតិចនៅក្នុងការតបេះតំណាំតំណោយនៅក្នុងព្រៃมันអាចផ្គត់ផ្គង់ជីវភាពឬក៏ជួយជីវភាពនឹងឲ្យវាធូរស្រាលបានទេមានតែម្យ៉ាងទេគឺដំណាំខ្លះដាំខ្លួនឯងខ្លះតបេះខ្លះនឹងមានដើមទុនខ្លះយើងទៅលើកពីផ្សារកន្លែងបោះដុំចឹងទៅយកទៅលក់ខ្លះនៅផ្សារខ្លះចឹងទៅបានប្រាក់ចំណេញព្រោះថាទ្រទ្រង់ជីវភាពបើគាត់មិនចេះធ្វើកិច្ចការហ្នឹងគឺខ្ញុំជឿជាក់ថាជីវភាពគាត់ប្រកបជានៅតែលំបាកអញ្ចឹងណាហើយបន្ទុកយ៉ាងច្រើនបំផុតរបស់គាត់ហ្នឹងគឺចៅរហូតដល់4នាក់បាទចៅ4នាក់ហើយកូនរបស់គាត់បកកើតហ្នឹងជាម្ដាយហ្នឹងគឺម្ដាយក្មេងៗហ្នឹងអត់បាននៅជិតគាត់ទេបាទតែនៅផ្សេងហើយឪពុកនោះនៅផ្សេងបាទហើយគាត់បន្ទុករបស់គាត់គឺចៅ4នាក់បាទទុកក្រោយហ្នឹងបាទអំពុមីមកនេះផ្លូវទៅផ្ទះគាត់បាទផ្លូវទៅកាន់ផ្ទះគាត់យើងដើរឆ្លងកាត់ភ្លឺសេនេះអញ្ចឹងណាបាទតាមមកផ្លូវតូចតមួយហើយសិតទៅភុកបាទថ្ងៃនេះភុកច្រើនណាស់មិនភ្លៀងទំរាំងបាទហើយខាងនេះទេសភាពដើមស្នោតបាទវាលស្រែវាលស្រូវនៅរដូវវស្សាមើលដែលរត់
បាទឥឡូវនេះឃើញថារៀបចំរួចរាល់ហើយមីងសុបាយចិត្តទេសុបាយចិត្តហើយអង្គរប៉ុណ្ណេះ 2B នេះហូបបានប៉ុន្មានថ្ងៃបានតែ2ខែអត់2ខែហ្នឹងតិចតិចចូលអញ្ចឹងហូបឲ្យឆ្អែតឆ្អែតទៅឥឡូវងាកមកដល់ពីបន្តពីសាច់រឿងយើងបន្តិចចាបាទដោយសារតែខ្ញុំឃើញមីងបានប្រាប់ថាអត់ស្ូវមានចំណូលដើម្បីយើងហូបចុកប្រចាំថ្ងៃអញ្ចឹងណាហើយអញ្ចឹងមីងដែរមានគោលបំណងថាចង់ទៅលក់បន្លែបន្លុកនៅផ្សារឬក៏យើងមានកង់ហើយឥឡូវនេះយើងអាចដើរលក់តាមកង់តាមអីខ្លះអញ្ចឹងណាដែលមានគោលបំណងអញ្ចឹងឯងមីងខ្ញុំទិញផលិតដើរលក់តាមផ្ទះដែរបាទអត់សូវដាច់ខ្ញុំឈប់ហ្នឹងឥឡូវសាកមើលម្ដងទៀតមើលចាចុះនៅម្ដងនេះយើងនៅឆ្ងាយពីផ្សារឬក៏ផ្សារនៅជិតនេះបើលក់តកួនឆាប់ដាច់បើទោះថ្លៃ1គីឡូ5000យកលក់បាទ4000ខាតអស់1000មិនបានលក់ខាតលក់អត់ចំណេញទេតាមភូមិគេចង់បានលោបលោបពេកអញ្ចឹងគេដូចតែញ1000ចង់យកកន្លះគីឡូវិញបាទខ្ញុំអត់ចង់លក់ខ្លាច់ខាតដើមអូចុះបើលក់នៅផ្សារទៅបើលក់នៅភូមិខាតលក់គួយផ្សារមើលគេតែញខ្លះតែញ500អញ្ចឹងទៅខ្លះអ្នកមានលក់មាសតែញតាអូនណាខ្ញុំតែញតែ1000ហូបមិនអស់ហាងសិតចឹងមិនចឹងឯងអាមីងឥឡូវក្មួយប្រាប់វិញចាធ្វើម៉េចអាមីងមិនប្រកាសថាលក់តាតកួនទេចាំប្រាប់ហ្នឹងណាចាពេលមីងទៅតែញអីវ៉ាន់បោះដុំមកនៅផ្សារឧទាហរណ៍ថាគេលក់មកបាច់ធំអញ្ចឹង10000ឧទាហរណ៍ណាចាបាទមីងយកមកចងមកដុំអញ្ចឹងមក1000អញ្ចឹងយើងចង់ឲ្យបាន5 10ដុំទៅចាហើយយើងអាចលក់បាន5 10ដុំអស់យើងអាចចំណេញបាន5000ហ្នឹងចាបាទចាអញ្ចឹងដើមយើងតែ10000ទេយើងលក់បាន5 10ដុំ15000មានចំណេញ5000ចាហើយលក់នៅផ្សារខ្ញុំជឿជាក់ថាអត់មានអ្នកតថ្លៃទេបើមានលក់តាមភូមិហ្នឹងមានតាមភូមិអ្នកស្រុកគេតថ្លៃតែនៅផ្សារគេអត់តថ្លៃទេបាទខ្ញុំទៅលក់កសាំងអ្នកមានតែងតែ500ចង់យក10ខ្ញុំថាមីងឯងមានដល់មាសលក់ហើយមីងឯងយកចង់បានលោកម៉ៃយកអមមបានហើយហូបតែថាលុយក្រហើយខ្ញុំថាបើក្រមិនបាច់តែញហូបទេទុកលុយ5នឹងហូបទៅខ្ញុំថាអញ្ចឹងខ្ញុំខឹងពេកនេះខ្ញុំខឹងយើងដឹកធ្ងន់ណាកសាំងម្ដងប្រូន2ប្រូនចាំឲ្យបានលោកលោកมันប្រកាសថាលក់កសាំងហ្នឹងមែនណាយើងមានតកួនមានស្បៃចង្កឹះហ្នឹងបាទមានតសក់មានតឡាចដាក់កឆេដែរផលិតអីចឹងណាបាទជាពិសេសយើងចងដាក់កឆេលក់យើងទៅលក់នៅផ្សារលក់អត់អស់យើងដាក់កង់មកដើរលក់ក្នុងភូមិទៀតហើយមីងមួយថ្ងៃរហូតបានចំណូលតែ10000គ្រាន់មកយើងមីងទៅហែលទឹកទៅយ៉ាប់ហែទៅបេះទៅពេងមែនទេចាបាទយ៉ាប់មែនបើមីងពឹងផ្អែកទៅលើតែរបស់ព្រៃរបស់ធម្មជាតិមិនអាចចិញ្ចឹមខ្លួនឲ្យមានការហូបចុកបានបាទដែលយ៉ាងនេះគ្រាន់តែជាគំនិតក្មួយឯណាគំនិតក្មួយគាត់ចង់ឲ្យមីងគេហៅថាត្រលត្រង់ជីវភាពណាមីងណាចាមិនថាមកជាមនុស្សចាស់ឲ្យទៅធ្វើអីទេមែនទេមិនប្រកាសចឹងទេដោយសារខ្ញុំមើលឃើញហើយខ្ញុំក៏មានបទពិសោធន៍ច្រើនឃើញបងប្អូនយើងនៅតាមទីជនបទផ្សេងផ្សេងចឹងគឺនៅពេលគាត់អត់ចឹងណាអត់ចឹងហើយក៏មានអំពូមីលោកពុកអ្នកម្ដាយគាត់ចិត្តធរចិត្តបុណ្យគាត់ជួយអញ្ចឹងទៅចាតពេលខ្លះខ្ញុំប្រាប់គាត់អញ្ចឹងទៅនៅកម្រិតយោបល់ខ្លះខ្លះឲ្យគាត់ទៅលក់ដូរអញ្ចឹងទៅស្រាប់តែគាត់ធ្វើតាមធ្វើតាមឃើញថាគាត់ធូរធារជាងមុនចាបាទគាត់អាចមានបាយហូបមានអីឆ្អែតឆ្អែតដូចគេអញ្ចឹងណាចាហើយបើសិនជាយើងអត់ទៅធ្វើសោះហើយ
យើងមានថវិកាហើយអត់ទៅធ្វើសោះប្រកបជាថវិកានឹងនឹងអស់ថ្ងៃណាមួយជាមិនខានទេមីងមីងយល់ឃើញអញ្ចឹងហីមីងយល់ដែរបាទតទៅពេលអស់ទៅមីងប្រកបជានៅលំបាកវិញអត់ដែរលំបាកដែរបាទតែបើសិនជាឱកាសនេះជាឱកាសគេថាឱកាសល្អណាក្នុងការចាប់យកអាជីពណាមួយដើម្បីយកមកចិញ្ចឹមខ្លួនយើងហ្នឹងណាចាហើយហើយយើងរស់ស៊ីរបរសុចរិតយើងលក់បន្លែលក់ផ្កានេះគឺគេហៅថាថ្លៃធ្នូបំផុតយើងអត់ចាំបាច់សុំគេទៀតទេណាចាព្រោះយើងជាញើសឈាមរបស់យើងទោះជា1000ក្តី2000ក្តីក៏អាចយើងទិញកកន្លះគីឡូអីបាទយកមកប្របហូបដែរមិនអញ្ចឹងមិញណាហើយជាញើសឈាមរបស់យើងផ្ទាល់មិញណាចាបាទហើយក៏មិនប្រកាសថាយើងទៅរកចំនួនទៀតដើម្បីមកឲ្យគេជួយដែរដែរយើងអត់ប្រឹងអញ្ចឹងគឺអត់រីចម្រើនទេមិញណាចាថាអញ្ចឹងបាទប្រកាសទេប្រកាសទៅឯងមិញទៅហើយគួយក៏សូមអធិស្ឋានក៏គំនិតយោបល់នេះក៏មិនមែនថាទៅបខំមីងឬក៏អ្វីដែលមីងអត់ចូលចិត្តអីទៅបខំទេគ្រាន់ថាជាជ្រុងមួយគំនិតទេណាបើមីងទទួលយកបានក៏បានបាទបើមីងទទួលយកបានមីងខ្ញុំជឿជាក់ថាប្រកបជានឹងធូរស្រាលហើយមីងណាចាហើយមីងអាចជម្រាបឈ្មោះម្ដងទៀតមើលមីងឈ្មោះអីឈ្មោះខ្វូនអនខ្វូនអនខឿនអាយុម៉ានហើយមីងអាយុ57ហើយ57ហើយបាទច្រើន57មិនច្រើនមកនៅក្មេងដែរ57បាទបាទអញ្ចឹងឥឡូវថ្ងៃនេះយើងមានកង់2គ្រឿងដូចខ្ញុំបានជម្រាបអញ្ចឹងមីងណាចាហ្នឹងកង់2បេនេះបាទនឹងមានមីមកកេះទឹកត្រីមួយយួរទឹកស្អ៊ីវមួយយួរប្រេងឆាមួយដបនឹងមានអំបិលវិជ័យស្ករបាទដែលជាជំនួយឧបត្ថម្ភណាចាលោកពូលឹបផុកអ្នកមីងស៊ីណាតផុកនឹងក្រុមគ្រូគ្រួសារកូនចៅដែលគាត់រស់នៅឯរដ្ឋ Rhode Island សហរដ្ឋអាមេរិកណាមីងណាគាត់បានជួយឧបត្ថម្ភមកមីងដែលមានថវិកាទាំងអស់នឹងសរុបមាន200ដុល្លារបាទ200ដុល្លារហើយខ្ញុំបានចាត់ចែងទិញកង់នេះជូនទៅគាត់បាទជូនទៅគាត់នឹងគ្រឿងហូបចុកអញ្ចឹងថវិកាដែលនៅសល់មកជុកជុំបាទបាទអញ្ចឹងថវិកាដែលនៅសល់ពីការទិញនេះគឺនៅសល់ចំនួន20ដុល្លារមិញណាស្មើនឹង80000រៀលអញ្ចឹងដូច្នេះសូមមីងទទួលយក20ដុល្លារស្មើនឹង80000នេះហើយក្នុង80000នេះក្មួយចង់ឲ្យក្មេងៗម្នាក់10000ណាមិញណាឲ្យពីពីអ្នកបងប្អូនម្នាក់10000ណាម្នាក់10000ដូរចែកគ្នាណាលឺហ៎សុខចិត្តទេសុខឥឡូវយើងបានកង់ហើយយើងជប់លំបាកហើយណាបាទបានជិះទៅរៀនហើយអ្វីដូចពូបានផ្ដាំផ្ញើក្មួយនៅលើមិញអញ្ចឹងណាថាមិនពូថាមិនហើយខិតខំរៀនបាទដើម្បីសម្រាប់អីដើម្បីសម្រាប់គោលណងយើងដែលយើងចង់ធ្វើបលិសណាមិនអញ្ចឹងណាបាទបាទហើយចាក្មួយខំប្រឹងអត់មើលទៅខំប្រឹងហើយចង់ធ្វើដល់ដុកទ័រទៅខំប្រឹងលើហ្នឹងអត់មានលេងលេងទេណាទៅខំរៀនឲ្យបានប៉ាកែបានធ្វើដុកទ័រហើយមិនអញ្ចឹងបាទហើយបានធ្វើដុកទ័រថ្ងៃក្រោយទៅព្យាបាលយើងអត់ទេព្យាបាលបាទអឺបាទអញ្ចឹងអង្គពូមីងពុកម៉ែបងប្អូនបានឃើញថាខ្ញុំបានបកគលសកម្មភាពដែលនៅសល់វិការទិញគ្រឿងខើងកកង់បាទសល់20ដុល្លារខ្ញុំជូនគាត់បាទបានរួចរាល់ហើយអញ្ចឹងមីងមានអពាកពេចអីដើម្បីគោរពអគុណបាទនៅទឹកចិត្តដ៏ធំធេងបាទរបស់លោកពូលឹបផុកអ្នកមីស៊ីណាតផុកបាទនឹងលោកអ៊ំស៊ីមសុយបាទសូមជួយនឹងខ្ញុំនឹងជួយអង្គការជួយលួយនឹងហើយឲ្យគាត់ចិត្តជុំហងមិនរកស៊ីបានកាក់កបឲ្យគាត់ចុះវែងកុំឲ្យជំងឺចំកាត់កំដៅតបៀតបៀនគាត់មក
ពូអីលេចបាត់ទៀតលោកពូលភុកនឹងលោកពូលភុកបាទនឹងអ្នកមីងស៊ីណាតភុកនឹងក្រុមគ្រួសារកូនចៅបាទកូនផ្លេចឈ្មោះគាត់ទៀតណាភុកមីងត្រូវហៅគាត់បងហៅបងហៅបងបងស៊ីណាតភុកបាទស៊ីណាតភុកនឹងជួយខ្ញុំអីក៏លុយកាក់ឲ្យគាត់កាក់កប់ម្ហងមើលជាជជុំឲ្យយកគាត់120គាត់បានជូនខ្ញុំអីក៏នឹងហើយដីសុកដីមើលគាត់អាយុវែងបានមកដល់ខ្ញុំបាទសាធុសាធុសាធុថាក្មួយក្មួយជូនពរទៅលោកអ៊ំថាមើលថាលោកអ៊ំលោកផុកលោកអ៊ំលោកផុកបាទអឺអ្នកមីងអ្នកអ៊ំស្រីអ្នកអ៊ំស្រីស៊ីណាតផុកស៊ីណាតផុកបាទក្មួយសូមជូនពរក្មួយសូមជូនពរបាទជូនពរមើលទៅកាមេរ៉ាឲ្យរស់ស៊ីមានបានជាក់ជុំក៏មានជំងឺណាបៀតបៀនបាទក្មួយសប្បាយចិត្តណាស់បានមីងយកអង្គទឹកត្រីប៊ីចេងក៏ហើយនឹងកង់សบายចិត្តខ្លាំងណាសบายចិត្តខ្លាំងបាទហើយហើយលោកយាយឆ្លើយសូមឲ្យលោកតាលោកយាយរកស៊ីមានបានជាក់ជុំសុខភាពល្អអាយុវែងដុកទ័រចង់ធ្វើចង់ធ្វើដុកទ័រត្រូវខំប្រឹងញៀននិយាយបន្តិចលឺហ៎ហើយដុកទ័រអត់ត្រូវចេះនិយាយចេះសើចបាទអញ្ចឹងខ្ញុំបាទពវុតបាទក៏សូមគោរពអរគុណបាទនៅទឹកចិត្តបាទដល់ខ្សែសប្បុរសបាទរបស់លោកពូលិភុកបាទអ្នកមីងស៊ីណាតភុកបាទដែលរស់នៅក្នុងក្រុមគ្រួសារកូនចៅបាទដែលរស់នៅរដ្ឋរ៉ូតអាយឡែនសហរដ្ឋអាមេរិកដែលជាម្ចាស់នៃថវិកាចំនួន200ដុល្លារបាទដែលបានឧបត្ថម្ភទៅដល់អ្នកមីងអូនខូនអញ្ចឹងដូច្នេះក៏សូមលោកពូអ្នកមីងបាទនឹងក្រុមគ្រួសារកូនចៅបាទទទួលយកមគ្គផលកុសលបាទដែលលោកពូអ្នកមីងបានធ្វើនេះផងហើយសូមឲ្យកុសលទាំងអស់នេះកើតមានទៅដល់បុព្វការីជនញាតិកាទាំង7សន្តានរបស់លោកពូអ្នកមីងបាទដែលបានបែកបាក់ចែកឋានទៅលោកខាងមុខហើយនោះក៏សូមទទួលមគ្គផលកុសលបាទដែលអ្នកមីងលោកពូបានធ្វើនេះហើយក៏សូមងាកក្រោយឲ្យពរឲ្យជ័យសេរីមង្គលបាទវិបុលសុខបាទជូនមកដល់កូនចៅបាទហើយខ្ញុំបាទពុវុតនេះបាទក៏សូមលើកដៃបួងសួងបាទទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់លោកពូអ្នកមីងនិងក្រុមគ្រួសារបាទក៏ដូចជាលោកអ៊ំលោកអ៊ំទាំងអស់គ្នាបាទដែលជាសពប្រជជនម្ចាស់ជំនួយទាំងមុននិងក្រោយបាទក៏សូមទទួលយកមគ្គផលកុសលស្មើស្មើគ្នាជាពិសេសនឹងជួបប្រទះបាទតែពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងឃ្លាតឡើយបាទបាទអញ្ចឹងនៅចុងក្រោយនេះខ្ញុំបាទពុវុតសូមអរគុណនិងសូមគោរពលាបាទ